អ្នកនៅស្រុកហ្នឹងគេយកលុយមកចូលបនប្រើប្រើ អញ្ចឹង គេថាអឺមិនដឹងធ្វើម៉េចទេមើលមិនជាទេឲ្យលុយទៅមើលអញ្ចឹងទៅនេះពីមុនខ្ញុំឈាមសជាឈាមក្រហម បាទ យ៉ាងថាបែកគ្រាប់ឈាម គេថាបែកក្របឈាមបាទបើតាមដែលលោកគ្រូមើលរបាយការណ៍គឺចូលមហារីក ចា បាទមហារីកក្របឈាមបាទមកដល់ថ្ងៃហ្នឹងវាជាដាច់ឬក៏យ៉ាងម៉េចយ៉ាងម៉េចបងជួយជម្រាបដល់ទស្សនិកជននឹងបានដឹងផង ជាដាច់ទៅ 100%ណា ចាតខ្ញុំលេបបានមកទឹកដឹងភ្លាម ដឹងភ្លាម តែចូលឈាមចឹងខ្ញុំចង់អស់ហើយហ្នឹងធ្លាប់តែមួយខែចូល2ដងឯ2ខែចូល3ដង អូ ទៅឆាត់អស់ទៅបានឆ្នាំលេបទៅចេះតែថ្ងៃថ្ងៃគួយទៅច្បាច់មើលដៃហ្នឹងទៅ អញ្ចឹង តែមានឈាមទៅ ពីព្យាបាលមកដល់ឥឡូវហ្នឹងប្រហែលឆ្នាំហ្នឹង 6ឆ្នាំគ្រូ បង6ណា ចា 6 7 7បើគ្រូមើលបាយការណា ចា ចូលចិត្ត7 តែអីផង បាទពិតជាមោទនភាពដែរដែលបាច់តងយើងជាអង្គភាពតូចមួយតែមានលទ្ធភាពមើលបានទៅកាន់ពុកម៉ែបងប្អូនរបស់យើងណាហើយចាយលុយហ្នឹងក៏មិនអស់ច្រើនទៀតណា បាទ បាទបាទមកមើលនេះមកជាមិនដល់មិនបានស្មើយើងទៅវៀតណាមមួយជើងណា ចា បាទបងប្អូនមានសារអីដើម្បីផ្ញើជូនដល់ពុកម៉ែបងប្អូនរបស់យើងនេះមាន សូមដាំទៅបងប្អូនដែលមានជំងឺដូចគាត់ឬក៏ផ្សេងពីគាត់អីបងប្អូនអាចមក ស្វែងយល់ ស្វែងយល់នៅពេលបបៃតងសាកមើលទៅគេមានសំណាងដូចខាងខ្ញុំនឹងដែរ បាទបាទបាទចុះបើសិនជាគាត់ចង់សួរព័ត៌មានបន្ថែមពីបងប្អូននេះអាចផ្ដល់លេខទូរស័ព្ទបានទេ បានបង បាទលេខបាន 088 93ដង33 47 បាទ។